Beta Store คือเว็บไซต์ Top Up The Month ដែលមានទំនុកចិត្តខ្ពស់ជ្រើសរើសហ្គេមដែលលោកអ្នកចង់ Top Up បញ្ចូល ID របស់អ្នកឆែក ID ដើម្បីបញ្ជាក់ឈ្មោះជ្រើសរើស Diamond ដែលលោកអ្នកចង់ Top Up ទូទាត់ប្រាក់តាមរយៈ ABA ឬ KHQR ប្រសិនបើរងចាំ10នាទីមិនទាន់ឃើញ Diamond សូមកុំបារម្ភតេតងទៅកាន់ភ្នាក់ងារដែលមាននៅក្នុង website ដើម្បីក្រុមការងារដោះស្រាយជូនលោកអ្នកโอเคสวัสดีมาเพื่อนๆทุกคนต่อจุกคนชื่อทำไมมาลองเตะได้ชมวยหนัง KH The League Game ไอ้งานนี้คือยังปอมนมกชมวยหนังชดกาเช่นทำไมก็โดยเชียสไตล์ดาวเลยกาเช่นทำไมของนายคือมือเตอร์ลอยแต่มาโดนนะให้ไว้ได้สำคัญนั่นคือชดดาวเลยกาที่ทางเช่นทางไอไซตีมาเพย์พรัมจำนายไอกาบอยยังคือเช่นทางไอตีมาเพย์ผมเปิลจังยังเตรียมพลุของการจับโยกาก็โดยเชียสไตล์ดาวเลยไม่นี่ต่อคนนี้ไอ้ประเทศนี้คือยังจังทำอันดับมันก็พลิกเว็บไซต์อีตาสโตนะโอเคចឹងឥឡូវនេះគឺយើងធ្វើការតើបើចោះទៅយ៉ាងសង្ហាបាទដូចទេវតាតែម្ដងអូខេឥឡូវខ្ញុំធ្វើការចោះលើនេះសិនដើម្បីរកកំភ្លើងបាញ់បាទរើសតំតន់អប៉ែកនេះបាទរើសកំភ្លើងតន់អូយបាទរត់សិនបាទរស់ឬក៏ស្លាប់បាទទៅសិនបាទមកគ្រាសិនណាអូខេណុកបាទតកក៏ស្អាតទៀតអូយបាទអឺបាទបែកសិនមកបែកសិនតាណាក៏ទៅដែរបាទករុនណាក៏ទៅដែរបាទឲ្យតរស់បាទអូយបាទច្រើនណាស់អូយមកហើយបាទនេះយើងអូឃើញយើងបោកតកសិនមកដាក់ឈាមមួយអត់កើតទេទុកឲ្យគេបាញ់គ្នាសិនបាទបោកបលើមកហំមកមកដល់ដីបាទហែលតែម្ដងណារត់សិនណាអត់សូវស្រួលទេអាយ៉ាប៉ះគ្នាខាងមុខដាក់មួយហែនសតស្អាតតែម្ដងប្រាច់ចោលទៅបាទខ្លាចគេស៊ីប៉ែយើងបាទហ្នឹងហើយតោះអូខេមានភ្លើងអីយើងយកបាញ់សិនណាបាទប៉ណ្ណឹងបាញ់បានណាអូខេលើមីនេះបាញ់យើងមិញនេះណាចូលក្បាលមួយអូមកហើយតោះវ៉ាអឺអញអត់ឃើញមនុស្សមកអញ្ចឹងបាទអូយនៅលើតំបងខ្ញុំក៏មានមនុស្សដែរបាទអត់ស្ទើរស្រួលច្រើនណាស់នៅលើផ្ទះខ្ញុំក៏មានមនុស្សទៀតបងយ៉ាវែកនេះមួយសិនស៊ីប៉ែមួយបានសម្រេចបាទប្រាច់ប៉ែនរត់សិនអូខេនៅខាងលើផ្ទះក៏ឃើញមនុស្សដែរវ៉ាអឺពីជន់មែនបាញ់អត់ត្រូវដែរត្រូវតិចបាទយ៉ាស្រឺដូចគ្នាអញបាត់ធ្នាលឿនម៉េះបាទអូយពេលឡើងមិញសោះណាមកមួយរ៉េតបាទអូយបាទបែកក្បាលស្អាតតែម្ដងដាច់ចោលអាខ្លាចគេស៊ីប៉ែយើងទៀតមិញគេស៊ីប៉ែយើងអស់មួយបាទទៅណានៅណីអុយបាញ់បាញ់បណ្ណាចេះនេះដាល់សិបសពសិបសពក្រុមតែខ្ញុំអត់ឡើងមកទេបាទឮតែសំឡេងបាទមកមួយនេះផ្លាច់ផ្លាច់អ៊ឹមបែកក្បាលស្អាតតែម្ដងដាច់ចោលអូខេបាន4 kill ដែរបាទយើងអត់មានអាក្រោះយើងផុយទេណាគ្នាយើងសំខាន់យើងអត់មានចាំតន់រឹស AC80 ទេមកយ៉ាងនេះមួយសិនព្រោះអត់តន់បានរឹសទេឡាយឡាយណាបាញ់គេអស់សិន clear គេរៀងស្រួលតិចនៅលើនេះបាទអឺណាអត់តន់ដាច់ទៀតណាបាញ់ប៉ុណ្ណឹងចុះមកដល់ដីមួយយ៉ាចុះពីលើមេចិត្តខ្ញុំមួយមកវិញណាចេះផ្លាច់អូប៉ែមកយើងបាញ់មិញហ្នឹងឥឡូវងាប់ទៀតក្បាលទៀតអូខេសុបាយបាញ់ណាបាទហើយចេញថ្មីស្ទាយចេញថ្មីទៀតនៅធនកំភ្លើងកំភ្លើងតោះមិនតេះនេះធនរកឃើញហ្នឹងបាទផែជិះត្រូវទិញហ្នឹងមកទៅឥឡូវយើងបាញ់គេសិន clear គេអស់សិនអត់អើក្រត់អីលេងគេបាញ់តែ2 3ក្រុមហ្នឹងដៃវ៉ាអឺមួយបាទកំពុងវាយគ្នាហ៎បាទអឺមកជាតិបាទច្រឡំនិយាយពាក្យជាតិហ្នឹងទេតែសំទោសនេះបាទហ្នឹងហើយជាស្រ័យពាក្យហ្នឹងគឺគេអត់ចូលចិត្តហ្នឹងហើយអត់ដឹងថាមិនដែរបងខ្ញុំនិយាយពាក្យហ្នឹងច្រើនទៅគេអត់ចូលចិត្តហើយតែប៉ុន្តែខ្ញុំក៏សើចចូលចិត្តពាក្យជាតិហ្នឹងដែរបងហ្នឹងពាក្យយើងនិយាយពាក្យថាឡយតែម្ដងនេះតែយ៉ាងហ្នឹងមកនេះយើងអូខេតោះប៉ុណ្ណឹងគឺយើងរៀងមមទេបាទតាន់ទេបាទមកលឺសំឡេងមនុស្សចុះមកបាទលឺសំឡេងមនុស្សចុះមកចុះមកជួយគ្នាហើយមកហើយមកហើយចេញមកចេញមកនេះជួយគ្នាទៅវិញឡើងរួចបណ្ដោយអេបាទហ្នឹងហើយមិញនេះអើនិយាយទៅដោយសារខ្ញុំអត់ download skin គេហ្នឹងហើយទើបយើងអត់អាចឃើញគេ hero ឬក៏ hero ឬក៏អីចឹងណាយើងអត់ដឹងទេដោយសារខ្ញុំអត់ download skin គេដោយសារមូលហេតុគឺពេលយើងដាក់ skin ទៅវាដូចថាប្រហែលបាញ់គេយកក្បាលយកអីចឹងណាហ្នឹងហើយចឹងគឺខ្ញុំលេងអត់ skin មួយរយៈសិនមើលថាខ្ញុំស្រួលលេងឬក៏បើលេងអីចឹងណាដូចជាឧទាហរណ៍ថាយើងដាក់ skin ទៅយើងមាញ់គេចូលផ្កាឬក៏អត់ដាក់ skin ហ្នឹងវាដូចតែគ្នាទេជាមួយខ្ញុំលេងអាមាន skin វិញអញ្ចឹងណាប៉ុន្តែអត់ skin ហ្នឹងអត់ឃើញ skin តម្នាក់មួយចំនួនទេបើអ្នកខ្លះគាត់មានធម្មតាអញ្ចឹងណាសារយើងបាន down ខ្លះមិនមែនអត់សោះទេអូខេ
ចឹងឥឡូវនេះយើងបានបំពល់គ្នាយើងក៏បាញ់ជាមួយនឹងបាទកំភ្លើង AC80 របស់ Aura ហ្នឹងផងដែរហ្នឹងមែន Aura ណា Aura ណ៎នេះគឺ Aura មិនគេទេបាទ Aura មិនទេ skin ហ្នឹងវាឈ្មោះចឹងដែរហ្នឹងដល់អង់គ្លេសខ្ញុំអានត្រូវខុសហើយ AURA ហ្នឹង Aura ហ្នឹងឯងយើងអូខេផ្លាច់ផ្លាច់ចូលឡើងផែនមូសិនអូខេណាក់បានគួយចាំបាញ់លើផ្ទះតែម្ដងបាទវិខ្សៃបាទបើលើសំឡេងគាត់ដកកភ្លើងអញ្ចឹងយើងដឹងបាទអូមានគ្នាមកទៀតហើយបាទបាទមកមួយទៀតហិនសតមួយអូយបាទជាជាទៀតហើយសុំទោសអើយបាទឆ្ងាញ់តែម្ដងច្រឡំជាតិបាទអីយ៉ាទៅណាវិញលិចលិចបាទចៅសឹងខ្លាចគាត់ជួយគ្នាអូបែរនោះសឹងសៃចុះលើមកហើយទៅបាត់អញបែនតាណាតណៃគាត់ទេណោះចូលមកលើតបោឯងជួយគាត់មកពីណាណោះណាណាជួយហឹមអោះអូយស្អាតបាទអឺបែនណានឹងតដែរហ្នឹងអូហយបាទចូលមក AC80 រលលើក្បាលផ្លាច់ផ្លាញ់តែម្ដងមកខប់សេរី AC80 មិនណយទេបាទស្អាតបាទ skin មកមកមួយទៀតហើយមកមកខាងណាទៅលើអូណាណៃនេះច្រានផ្លូវឲ្យឆ្វេងផងស្ដាំផងបាទយើងចូលផ្ទះសិនមួយមួយសន្សំកង់មកមកបាទព្រោះអីមិនវីដេអូនេះគឺមិនមែនជាវីដេអូលើកទី1ទេបាទចូលលើកទី3ហើយបាទតោះមកមន់ឯងបាទអញ្ចឹងគឺយើងរកជីយើងរកមន់ដើម្បីឲ្យគ្នាយើងមើលហ្នឹងហើយព្រោះអីមួយវា4វាមិនមែនយើងចែកឈ្នះរាល់ដៃទេហ្នឹងហើយហ្វេនអរដោយសារតែមូលហេតុគឺ enemy គេ4អ្នកយើងតែឯងអញ្ចឹងគេមាន skill support មានអីច្រើនអញ្ចឹងណាអូខេមិញឃើញគាត់បាញ់យើងនៅកន្លែងហ្នឹងតែប៉ុន្តែគាត់ហើយក៏អត់ឃើញទៀតបាទម៉ាត់តែម្ដងអូខេ enemy ប៉ុនពួនល្អតែម្ដងតោះយើងទៅមកទៀតសៃនៅលើនេះហ្នឹងអូខេអានមីបកែតែម្ដងណាបាញ់យើងហើយក៏បាត់សមោតែម្ដងណាវាមានបាក់ទូបាទលោបានអាវប្រុសថ្មីថ្មីហ្នឹងអូខេទៅលើសិនណាបាក់ទូយកកាហ្នឹងអីយ៉ាមានគេជួយគ្នាបាទបាញ់នេះមួយសិនស្កេនមានមនុស្សអត់យកបាក់ទូយកកា level 4ហ្នឹងឯងវាហិតតាន់តិចអូខេបានលេវ4ពាក់ហើយបានភ្លើងយើងដូចជាអត់មានត្រូវដោហើយបាញ់ប៉ុណ្ណឹងហើយលេងប៉ុណ្ណឹងហើយបានព្រោះអីយើងថ្ងៃហ្នឹងក៏យើងមកលេងជាមួយនឹងAC80 ចេញថ្មីឈុតនិយាយទៅគឺចេញថ្មីមកចំហ្មងប៉ុន្តែខ្ញុំអត់ស្លៀកជាមួយនឹងខោទេខ្ញុំលៀកជាមួយនឹងអាវក្បាលហើយនឹងបៃជើងបាទហើយជាមួយនឹង AC80 style ចេញថ្មីដល់លើមេឃបើខោខ្ញុំសុំ custom ហើយព្រោះខោវាពាក់ទៅវាមើលទៅវាឆ្កោងភ្នែកអាយ៉ាបាទបាញ់គ្នានៅកន្លែងជួយគ្នាយ៉ាផ្លាច់ផ្លាច់មកគ្រាប់ទៀតណហើយអត់ចំអីយ៉ាអង្គុយទៅអីហុចអូយមកមកគ្រាប់ហែនសតស្អាតទៀតណៃមែនតើគេទៅសបាយបាញ់យ៉ាងគេគឺអាមួយក្បាលមួយក្បាលហ្នឹងណាគ្នាយើងបាទអូនៅខាងនោះក៏មានខាងនេះក៏មានខាងនេះមានទៀតខាងក្រៅក៏មានទៀតអាយ៉ាទៅអ្នកលេងក្រៅម៉េបបាទហុចបែរនេះមួយទៀតរត់តណាណកមកមួយទៀតផ្លាច់ណកមួយទៀតបាទបាន2ខៀលបាញ់យើងបាយ៉ាបាទចៅអស់សិនហើយតផ្លាច់យ៉ាងនេះយើងខ្លាចគាត់រស់វិញអូយឈឺមកដាក់ឈាមមួយសិននៅខាងលើក៏មានការជួយគ្នាដែរឥឡូវយើង push ចូល map សិនសំខាន់គឺយើងយកឱកាសមុនបាទអ្នកខាងលើក៏បាញ់គ្នាអ្នកខាងក្រោមក៏មកទៅណាអូយលើខ្វាលផាច់អូយតកមួយសិនចូលខ្វាលទេយកតែមកណុកសិនណាបាទកុំឡែងយកខ្វាលយកខ្វាលអត់ហើយមិនចង់បាញ់យកខ្វាលណាមកបាញ់ទៅវាអត់ចូលបាញ់ចូលខ្លួនហ្នឹងឯងបាទមកណុកមួយទៀតនៅក្រៅ map ហ្នឹងច្រើនណាគេឈឺណាមកក្រុម100ជាងបាទ119 90មក3ខប់ហេះដឹងហ្នឹងសត1
อ้ยโอ้ยป่ะนี่เด็ดมันดักเจ้าสันจะยมรถมาเมื่อเด็ดดักกอเมื่อเด็ดสอแต่มวยเด็ดมันโฮสไตล์มาโดนเต้เลยนะฟราเดอร์เฮ้ได้มาเยสเยฮาว่ะชุมก็ชุมเยฮามันอะไรมันอู้สอบใบแน่นี่ยังโอเคสู้ๆยอมมอนยอมมอนใส่จะปั้นเลิกขบาเลยดูเกย์ที่มาเอซีแปดซัมนั่งมาบังเกย์เธอไม่เอาแต่นอกแต่แบบไปคลาเลิกได้แต่ไปอัดโจ้มายังก็ตามนิสัยระบบกับเรื่องได้แบบเอ๊ะตามนิสัยระบบเนี่ยบังเลยยังพูดโชว์แม่บ้านนะโดยเฉพาะเคยแอนิเมะมาไว้เล่นประหยัดติดมาจงขอให้เฉินจังเมามวยใช่ปะคนเดียวฮัทฮัทมาครอบติดมาครอบติดนักไอ้นั่งฮัทอู้อย่าไปนี่สปัดอันเนี่ยบังมาก่อนนักติดเลยไปลงมันเถอะบุญขอไปมาแต่นักไอ้ยาไอ้เรามีโพสมาแบ็กเซนแบ็กเซนอัดก้าเลยผมเชียร์เยี่ยมนี่ยังจังบังกับเรื่องเยอะมามาอ่ะยังย่อล้องติดจะมาย่อจังง่ายมาดำไปบังช่วยกับเรื่องอ๋อมาเลยมาเจ๊มาเลยมาเลยก็น่าขอเยอะเลยมาเมามวยอู้มากระโหลกอ่ะเหม็นบอสได้นั่นเนี่ยเขาเมาตัวไว้มาชิ้นไงมาพูดอืมไล่โอเคบ้าบังคียกบ้าใช่เอ็นมีเกบอกว่าเกรถได้มาเกรถเลื่อนเลื่อนบอกเกได้นะมาจุดนองมวยมาโอเคซ้อมมวยสมาร์ทว่ะคนนี้ยังสมมติสมาโอเคนั่นนะไม่ใช่บัดนี่ลังมาโดนเลยบัดไล่ออกโจเฮนซอเต้เก็บไว้แต่ก็เลื้อนะยังไปยัดโจเข้ามาเลยนะเอิร์ดมือป่าแต่ก็เลื้อนเนี่ยใช่ไหมมาชื่อจุงมาเนี่ยได้บัดนี่แน่โอ้ยบัดจีจี้ไอ้บัดโอเคมาคนในตอนนี้แต่มันตามนั้นทุกสนามวิดีโอระบบชมบัตร KA Daily Game ทุกคะแนนในวิดีโอคราวเชื่อมต่อเตียนมากที่ยังขอบคุณครับบ๊ายบาย